ថយយកចែមកបោះតង់ដេកនឹងទៅតោះយើងចូលព្រៃយើងអូឡាក្នុងផងយបៃទុកអើយមកអត់មានប្រាក់មុនមួយថ្ងៃពីរថ្ងៃអើយមានកម្រងនេះអត់ទេខ្ញុំអញមិនអោយអញមិនអោយមិនបានណាប់ចាយខាងងប់ភ័យខ្លាចតោះសាដឹងផងអញថានៅក្រុមនេះទេក្រុមណាតាមនៅពេញហ៎ចាំតែយកមិនថាផឹកនៅពេញទេតែឥឡូវមកដល់នេះដល់នេះឲ្យដឹងនេះហួយហឺសើអ្នកស៊ូបងបងប្អូនមើលមើលសក់ដឹងហើយបងកំពូលហើយអូយើងចិត្តទៅដល់កន្លែងទឹកជ្រោះហើយបងប្អូនទឹកជ្រោះនៅគិរីរំដល់ទឹកជ្រោះហើយបងប្អូនអូវាឡើងស្ដឹងទៅចាប់ផ្លែណាឯងគឺដែរ